ការសុបិននិងការផ្សងសំណាងតាមការសុបិនសុបិនឃើញអង្គព្រះចៅផែនដីឬព្រះរាជិនីទំនាយថាអស់លោកអ្នកនឹងបានដំឡើងមុខតំណែងនីតិការងារទូទៅឬអាចមានលៀបសំណាងក្នុងការផ្សងសំណាងលៀបអណ្ដែតឬបានទទួលដំណឹងល្អពីញាតិមិត្តចាស់ទុំលេខផ្សងសំណាងគឺ19 09 29 209 219 219 289សុបិនឃើញមន់បានស៊ីមន់ចាប់មន់ឬទាមន់ហើរចូលមករកទាយថាអស់លោកនឹងជួបលៀបសំណាងខាងលុយកាក់ឬវត្ថុរបស់ផ្សេងៗឬវត្ថុដែលមានជីវិតដូចជាកូនឬជាសត្វជើង4ជើង2ដែលមានគេយកមកឲ្យលេខផ្សងសំណាងគឺ19 09 29 209 219 289សុបិនឃើញកែវបានកាន់កែវចាប់កែវទាយថានឹងបានបុណ្យល្អឬមានការដំឡើងយសស័កខាងមុខតំណែងនាទីបើលោកអ្នកនៅលីវនឹងបានជួបគូក្រងដែលជាភ័ព្វសំណាងល្អជាទីគាប់ចិត្តលេខផ្សងសំណាងគឺ09 99 89 009 119 109 សុបិនឃើញស្គរបានវាយស្គរបានឃើញមនុស្សវាយស្គរឬបានឮសំឡេងស្គរការយល់សុបិននេះទាយថាអស់លោកនឹងបានទទួលយកឬមានឈ្មោះបោះសំឡេងក្នុងពេលឆាប់ៗជាប្រធ្នោនិមិត្តបង្គុលល្អលេខផ្សងសំណាងគឺ08 44 46 402 409 និង001សុបិនឃើញរទេះសេះគោក្របីឬបានជិះនៅក្នុងរទេះទាយថានឹងបានទទួលលៀបសំណាងពីអ្នកធំឬចាស់ទុំឬនឹងទទួលបានការឧបត្ថម្ភពីចៅវាយនាយលេខផ្សងសំណាងគឺ40 14 47 447 147និង717សុបិនឃើញទុនសាយទាយថានឹងបានទទួលលៀបសំណាងពីការផ្សងសំណាងឬក៏នឹងទទួលបានទុកលាយលៀបគឺមានទុកខាងជំងឺឈឺដង្កាត់បានទទួលភាពតក់ស្លុតចិត្តជាមុនទើបនឹងមានលៀបជាក្រោយលេខផ្សងសំណាងគឺ14 34 034 034 339 339សុបិនឃើញបង្កងត្រីឬចាប់បង្កងត្រីច្រើនឬតិចទាយថានឹងបានលៀបពីការផ្សងសំណាងឬការជួញដូរច្រើនឬតិចទៅតាមការសុបិនគឺបើសុបិនថាចាប់បានបង្កងត្រីចំនួនច្រើនក៏បានលៀបច្រើនដែរសុបិននេះជឿជាក់បានភាគច្រើនជាសុបិនដែលឆុតជាទីបំផុតលេខផ្សងសំណាងគឺ89 79 78 788 789 និង709សុបិនឃើញបង្គួយខ្លួនតូចកន្ទុយវែងទាយថានឹងបានលៀបពីអ្នកមានបុណ្យបារមីខ្ពស់ប៉ុន្តែមានគ្រោះព្រោះត្រូវធ្វើបាបជាទុកលាយលៀបភាកច្រើននឹងបានលៀបមុនហើយទើបមានគ្រោះជាក្រោយលេខផ្សងសំណាងគឺ19 17 47 447 117 និង147សុបិនឃើញប្រើសឬស្នែងប្រើសដ៏ស្រស់ស្អាតបានចាប់កាន់ស្ទាបអង្អែលទាយថា
នឹងបានជួសឬមុខតំណែងតួនាទីការងារប៉ុន្តែក៏មានហេតុត្រូវឲ្យផ្លាស់ប្ដូរឬរុះរើកន្លែងរស់នៅព្រមជាមួយនឹងមានលៀបផងដែរលេខផ្សងសំណាងគឺ21 22 23 712 722 និង 713សុបិនឃើញផ្កាឈូកក្រពុំឬបានបេះផ្កាឈូកពណ៌ក្រហមទីថានឹងអស់គ្រោះទុកបើឈឺនឹងបានជាបើធម្មតានឹងបានលៀបជារបស់របរមាសប្រាក់លេខផ្សងសំណាងគឺ14 44 144 116 446 និង 449សុបិនឃើញគ្រាប់លាវឬគ្រឿងដេចៈទាយថាបើស្ត្រីនៅលាវនឹងបានជួបគូក្រងបើបុរសនឹងបានលៀបក្នុងទួនាទីការងារឬបើមានគ្រួសារហើយនឹងបានកូនស្រីគួរឲ្យស្រឡាញ់លេខផ្សងសំណាង01 08 001 108 803 និង 088សុបិនឃើញអង្គកថាទានឬវិធីបនផាប៉ាទាយថានឹងបានលៀបអណ្ដែតឬលៀបសំណាងពីការផ្សងសំណាងឬនឹងមានសំណាងខាងចំនួនជួញដូរលេខផ្សងសំណាងគឺ11 17 417 411 711 718 និង 718សុបិនឃើញពិធីបនក្នុងទឹកក្នុងពិធីបនសពរបៀបចិនយួនឬបានឃើញគ្រឿងក្នុងទឹកទាយថានឹងអស់គ្រោះបើឈឺនឹងបានជាក្នុងពេលឆាប់ៗជាធម្មតាក៏នឹងបានលៀបនឹងយួសប៉ុន្តែក៏នឹងមានហេតុឲ្យបាត់បង់ញាតចាស់ទុំខាងបិតាលេខផ្សងសំណាងគឺ09 04 06 409 409 និង 009សុបិនឃើញកាតាបឬកាបូបដាក់លុយឬវ៉ាលីដាក់សម្លៀកបំពាក់ធ្វើដំណើរទាយថានឹងបានឡើងតំណែងតួនាទីការងារឬមានការផ្លាស់ប្ដូរទៅក្នុងផ្លូវល្អលេខផ្សងសំណាងគឺ48 49 794 494 889 889 889 និង889 សុបិនឃើញខ្ទមឬរោងតូចតូចនៅកណ្ដាលវាលគ្មានមនុស្សនៅទាយថានឹងត្រូវមានការធ្វើដំណើរផ្លូវឆ្ងាយឬត្រូវប្ដូរផ្លាស់ទៅក្នុងទិសដៅឆ្ងាយពីមុនលេខផ្សងសំណាងគឺ69 79 769 669 និង664សុបិនឃើញកំផែងបុរាណឬកំផែងរបងរបស់ផ្ទះធំធំទាយថាការដែលកើតទុកនឹងមានឧបសគ្គនឹងមានមនុស្សរងចាំជំទាស់បើសុបិនថាខ្លួនឯងប្រវាឡើងកំផែងឆ្លងទៅកាន់កំផែងម្ខាងទៀតបានទាយថានឹងមានលៀបសំណាងហើយការងារដែលកើតទុកឬកំពុងតែធ្វើនឹងទទួលបានផលសម្រេចដ៏ត្រចះត្រចង់ប៉ុន្តែក៏ត្រូវមានភាពមេនះអត់ធ្មត់ព្យាយាមផងលេខសំណាងគឺ74 76 84 749 791និង891សុបិនឃើញកន្ទោងប្រទីបអណ្ដែតក្នុងពិធីបន់បណ្ដែតប្រទីបបានអុជទៀនបំភ្លឺចិញ្ចាំងចិញ្ចាចតាមប្រពៃណីបណ្ដែតប្រទីបទាយថានឹងអស់គ្រោះឈឺក៏ជាឬនឹងបានជួបលៀបសំណាងផ្លូវឆ្ងាយក្នុងពេលឆាប់ៗលេខផ្សងសំណាងគឺ40 41 34 140 034និង434សុបិនថាបានហូបអំបិលឬឃើញស្រែអំបិលសស្គូក្បែរមាត់សមុទ្រទាយថា
និងទទួលបានរបស់ចំនួនឬការជួលក្នុងមុខចំនួនឬការធ្វើកិច្ចសន្យាទិញលក់អ្វីមួយយ៉ាងដែលទទួលបានជាផលកម្រៃក្នុងពេលឆាប់ៗលេខផ្សងសំណាងគឺ57 67 87 577និង267សុបិនបានឃើញឬបានទំពីលៀបឆ្អឹងត្រីទាយថានឹងកើតមានឧបសគ្គរាំងខ្ទប់កិច្ចការដែលកំពុងតែធ្វើប៉ុន្តែនៅទីបំផុតនឹងតស៊ូរហូតយកឈ្នះឧបសគ្គនោះបានក្នុងពេលឆាប់ៗលេខផ្សងសំណាងគឺ17 27 37 171 272និង273សុបិនឃើញនំឬបានញ៉ាំនំផ្សេងៗទាយថានឹងបាត់បង់របស់មានតម្លៃឬត្រូវចោលលួចទ្រព្យសម្បត្តិឬមិនដូច្នោះទេនឹងមានជំងឺធ្ងន់លេខផ្សងសំណាងគឺ64 66 20 664 669 និង660សុបិនឃើញបានអង្ករឬបាយដែលដាំឆ្អិនហើយនៅក្នុងផ្ទះទាយថាអ្នកសុបិននឹងបានទទួលដំណឹងឬបានជួបជាមួយញាតិមិត្តកូនចៅដែលបែកគ្នាយូរមកហើយដោយស្មានមិនដល់លេខផ្សងសំណាងគឺ64 66 20 664 669 និង660សុបិនថាខ្លួនឯងបានឡើងដើមឈើខ្ពស់ហើយមានអាការៈមាត់ត្រហេបត្រហបប៉ុន្តែឡើងទៅដល់លើដើមឈើបានទីថាការងារដែលគិតទុកនឹងទទួលបានផលសម្រេចទោះបីមានឧបសគ្គក៏ឆ្លងផុតដែរបើសុបិនថាប្រវាឡើងទៅហើយធ្លាក់ចុះមកវិញនឹងបានទទួលការខុសបំណងឬក៏នឹងបានទទួលព្រោះដោយការឈឺដង្កាត់លេខផ្សងសំណាងគឺ50 15 57 757 751និង729សុបិនឃើញសំទៀនឬមនុស្សក្រីក្រចូលមកសំលុយទាយថាអ្នកនោះនឹងអស់គ្រោះផុតទុកឈឺក៏ជាស្បោយជាធម្មតានឹងមានលៀបសំណាងក្នុងរឿងការងារឬតួនាទីលេខផ្សងសំណាងគឺ29 19 69 229 619និង119សុបិនឃើញពូថៅឬបានចាប់ពូថៅឬមានកាំបិតផ្គាក់អាវុធផ្សេងៗទាយថានឹងមានសត្រូវប៉ងអាក្រក់ប៉ុន្តែត្រឹមតែមួយរយៈខ្លីក៏រលាយបាត់ទៅវិញឲ្យប្រយ័ត្នក្នុងរយៈពេល3ទៅ7ថ្ងៃលេខផ្សងសំណាងគឺ27 67 37 673 671 607និង866